566ត្រូវនឹងថ្ងៃទី29ខែមករាឆ្នាំ20203នៅក្នុងថ្ងៃនេះនៅនីផ្ទះបុណ្យវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ឃុំបោះស្បូវស្រុកប្រណិតព្រះខេត្តបន្ទាយមានជ័យនៅបានទទួលការប្រគេនចង្ហាន់ពីញោមអាឡាងនិងពុទ្ធបរិស័ទញាតិមិត្តព្រះធម៌ទាំងអស់ដែលនៅសហរដ្ឋអាមេរិកទីក្រុងនៅក្នុងរដ្ឋតិចសាសទីក្រុងដាឡាស់គណៈខ្ញុំប្រកាសអាត្មាសូមជម្រាបជូនថាម្ចាស់ជាក៏មានសេចក្តីជ្រះថ្លាផ្ញើថវិកាចាត់ចែងសម្រាប់ចំហាន់ដែលសរុបទាំងស្រុងនោះគឺមានចំនួន $1,200ទាំងម្ចាស់ដើមទានប្រធានបុណ្យផងទាំងបជា29ហើយគាត់បានទទួលមរណភាពនៅថ្ងៃអង្គារ800ខែអាសុចឆ្នាំខាលចត្វាស័កពុទ្ធសករាជ2566ត្រូវនឹងថ្ងៃទី18ខែតុលាឆ្នាំ2022គណៈដោយជរាពាធក្នុងជនមានអាយុ85ឆ្នាំនេះគឺជាតួអង្គសំខាន់នៅក្នុងកិច្ចកម្មវិធីដែលលោកដែលបានឃើញតាមផ្ទាំងទស្សនីយភាពដែលបានផ្សាយចេញពីផ្ទះបុណ្យវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ភូមិបោះស្បូវស្រុកប្រណិតព្រះខេត្តបន្ទាយមានជ័យនេះគឺថាសូមបានត្រេកអរជ្រះថ្លាថាថវិកានឹងបាន
ចាត់ចែងហើយណាបានចាត់ចែងបានរៀបចំជូនដល់ម្ចាស់សទ្ធាគ្រប់រូបដែលបានចាត់ចែងប្រគេនដល់ព្រះសង្ឃនៅក្នុងថ្ងៃនេះហើយក្នុងថ្ងៃនេះផងដែរក៏មានព្រះសង្ឃនិមន្តមកឆាន់នឹងបានច្រើនអង្គបើហើយក៏សូមពិតប្រគេនផងដែរថាមិនបានកំណត់ថាត្រូវឆាន់ប៉ុណ្ណេះប៉ុណ្ណោះទេគឺតាមអធ្យាស្រ័យទៅណាតាមអធ្យាស្រ័យបដិជាប្រគុណចង់ពីចានឬ3ចានក៏តាមដែលអាចឆាន់ទៅបានតែកុំឲ្យលើសលប់រហូតដល់ផ្ទៃនៃពោះរបស់បដិជាប្រគុណនឹងទទួលអត់បានណាទទួលអត់បានរហូតដល់ច្រាលឡើងមកវិញអាចរហូតដល់មានបញ្ហាទៅជាហល់គុទៀវទៅជាមានបញ្ហាដោយសារឆាន់ហ្នឹងក៏យើងត្រូវដឹងខ្លួនឯងណាតើណាត្រូវដឹងខ្លួនឯងធ្វើយ៉ាងម៉េចឲ្យបានក្នុងនៃធម៌ហ្នឹងថាភោជនេមតញ្ញតាភាពជាអ្នកស្គាល់ប្រមាណក្នុងអាហារគណភាពជាអ្នកស្គាល់ប្រមាណក្នុងអាហារតើពេលឆាន់ចប់ហើយកាលណាក៏ធម្មតានៅអាចនិមន្តក្នុងអរិយាបថទាំង4ហ្នឹងគឺថាប្រព្រឹត្តទៅស្រួលមានដេកដើរឈោអង្គុយហ្នឹងគឺថាមិនទើសមិនតាក់មិនឈឺមិនមានបញ្ហាអីហ្នឹងគឺថាអាហ្នឹងគឺក្នុងសេចក្តីដែលថាយើងស្កល់ប្រមាណក្នុងអាហារហ្នឹងគឺណាហើយពេលឆាន់ហើយហ្នឹងក៏ឃើញប្រយោជន៍ក្នុងអាហារបណ្ឌបាទតាមដែលក្នុងបច្ចវេខណៈវិធីនៅក្នុងការពិចារណាទាំងធាតទាំងបដិគោលទាំងការប្រើប្រាស់នឹងក៏ពពុតព្រះអង្គឲ្យឃើញសពគ្រប់នឹងឲ្យសម្លឹងឃើញអាហារនឹងថាជាធាតជារបស់បដិគោលនៅពេលដែលចូលទៅដល់ខាងក្នុងហើយក៏ឲ្យឃើញប្រយោជន៍នៃការឆាន់ចុកនឹងថាមិនមែនដើម្បីតម្លើងនៅពុរិស័កមានអ្នកឲ្យមានសាច់ដុំដូចកីឡាករយកសាច់ដុំនឹងទៅបដាល់ទៅទាត់បាល់អីគឺអត់ទេទៀតនឹងក្នុងព្រះធម៌ព្រះវិន័យនឹងគឺព្រះសម្មាសម្ពុទ្ធនឹងព្រះអង្គបានប្រាប់ថាក្រោយពេលឆាន់មានកម្លាំងមានសុខភាពល្អហើយនឹងគឺថាប្រឹងសិក្សារៀនសូត្រក្នុងត្រៃសិក្ខាដែលមានសីលសិក្ខាការសិក្សានៅក្នុងសិលសមាធិសិក្ខាឬអធិចិត្តសិក្ខាការសិក្សានៅក្នុងសមាធិអធិបញ្ញាសិក្ខាការសិក្សានៅក្នុងបញ្ញាដែលមាន
សិលសមាធិបញ្ញានេះជាត្រៃសិក្ខារបស់អ្នកបួសនៅក្នុងពុទ្ធសាសនមណ្ឌលនេះនឹងមិនមែនថាឆាន់ហើយឆ្អែតកាលណាទឹកបាល់សិក្សាឆាន់ហើយកាលណាខ្វាមគ្នាសិក្ខាដើរលាក់ឡើកលាក់ឡើករោគ្នាខ្វាមគ្នាជជែកគ្នាយ៉ាងសប្បាយនៅក្នុងសួនច្បារមិនបានគិតអណិតដល់ម្ចាស់សទ្ធាដែលបានបូជាយ៉ាងដូចថ្ងៃនេះជាដើមហ្នឹងក៏យើងគិតឡើងវិញណាទៅណាហ្នឹងហើយមើលច្បាប់របស់វត្តនៅក្នុងចំណុចទាំង10ហ្នឹងហើយមានការសង្រួមដោយសំលេងដោយសំដីមិននិយាយអាមឹងដាក់គ្នាចំពោះមុខក្រោយមុខឬក៏តាមប្រព័ន្ធឆាតសំលេងឬក៏តាមប្រព័ន្ធស្អីស្អីហ្នឹងក៏ត្រូវបានហាមឃាត់ហ្នឹងហើយហើយរហូតដល់ការប្រើអំពើហិង្សាដល់គ្នានឹងគ្នាដោយការវាយតប់ដោយការជេរបញ្ចោរឲ្យភាគីម្ខាងទៀតឈឺចាប់អីហ្នឹងក៏ត្រូវបានហាមឃាត់ទាំងអស់នៅក្នុងច្បាប់វត្តប្រាសាទស្រះកណ្ដាលខ្ចាស់ហ្នឹងទោះថាក្នុងព្រះវិន័យបត្រៃបិដកព្រះអធិកថាអីមានចែកអីសពគ្រប់យ៉ាងណាក៏ប៉ុន្តែយើងចង់ដាច់ដោយឡែកមួយទៀតដើម្បីងាយស្រួលដល់បដិជ្ជប្រគុណជាប្រមេកុតជាប្រគ្រូសូនជាព្រះធម្មាចារ្យជាព្រះឧទ្ទេសាចារ្យនឹងបានងាយស្រួលដើម្បីពន្យល់ងាយស្រួលដើម្បីណែនាំងាយស្រួលដើម្បីធ្វើកិច្ចប្រជុំឲ្យកូនចៅនឹងបានដឹងហើយគោរពឲ្យខានតែបានដើម្បីជាសេចក្តីសុខក្នុងសង្ឃនឹងយើងដឹងហើយប្រយោជន៍នៃការសិក្សាព្រះវិន័យទាំង10ហ្នឹងគឺថាដើម្បីជាសេចក្តីសុខក្នុងសង្ឃដើម្បីជាប្រយោជន៍ដល់សង្ឃហ្នឹងហើយតែបើយើងមួយអង្គពីរអង្គមានបញ្ហាប្រើអំពើហិង្សាដោយកាយវិការឬដោយពាក្យសម្ដីណាមួយឬបង្កបញ្ហាផ្សេងផ្សេងឲ្យខុសនៅក្នុងច្បាប់វត្តហ្នឹងគឺថាព្រះសង្ឃនៅក្នុងវត្តហ្នឹងអត់មានសេចក្តីសុខទេអញ្ចឹងយើងម្នាក់យើងមួយអង្គហ្នឹងវាស្មើនឹងធ្វើឲ្យសង្ឃមានបញ្ហាហើយមានទោសធ្ងន់ណាស់ទៅណាមានទោសធ្ងន់ណាស់គុណម្ចាស់ដែលបង្កបញ្ហាដល់សង្ឃមានបង្កបញ្ហាជាអធិការដល់វត្តអារាមអីហ្នឹងគឺថាមានបាបមានទោសធ្ងន់មែនទែនមានទោសធ្ងន់ណាស់អញ្ចឹងបានសូមមេត្តាធ្វើយ៉ាងណាឲ្យមានការសង្រួមនឹងឲ្យទាំងអស់គ្នាដើម្បីបានជាប្រយោជន៍សម្រាប់សង្ឃផងដើម្បីជាសេចក្តីសុខសម្រាប់ខ្លួនឯងផងហើយជាពិសេសគឺសូមផ្ដោតលើវិស័យអប់រំការរៀនសូត្រនេះគឺយើងដឹងហើយទាំងព្រះចៅអធិការទាំងព្រះអង្គគ្រូសូត្រ
ទាំងគ្រូបន្ទុកថ្នាក់គឺមានការយកចិត្តទុកដាក់គិតគូរសេនាសនៈសម្រាប់គង់ស្នាក់អាស្រ័យនៅនឹងថ្ងៃមុនហ្នឹងភ្លើងឆេះមួយបន្ទប់ដោយបញ្ហាទុសេខ្សែភ្លើងហ្នឹងក៏យើងសង្គ្រោះតាន់ហ្នឹងអត់មានបញ្ហាអីតទៀតទេគឺយើងសង្គ្រោះតាន់ពេលវេលាមិនឆាប់ឆេះរៀលដល់បន្ទប់ផ្សេងផ្សេងហើយក៏មិនមានគ្រោះថ្នាក់ដល់ព្រះសង្ឃអីសំបីបន្តិចបន្តួចហ្នឹងក៏អត់មានដែរណាប៉ណ្ណឹងក្រាន់តែឆេះឆាបភ្លៀងសម្អាតភ្លៀងទៀតសម្អាតភ្លៀងលាបថ្នាំភ្លៀងជួសជុលភ្លៀងតប្រព័ន្ធភ្លើងតាមបច្ចេកទេសភ្លៀងភ្លៀងនឹងដើម្បីធ្វើយ៉ាងម៉េចឲ្យព្រះសង្ឃលោកឆាប់បានគង់នៅណាឆាប់បានសិក្សារៀនសូត្រតទៅទៀតណាគិតដល់ប៉ណ្ណឹងទៀតគិតដល់ប៉ណ្ណឹងណាបារម្ភខ្លាចអត់មានអីសឹងខ្លាចអត់មានអីសិក្សារៀនសូត្រនឹងលមុំយល់ហើយអត់មានថាអូបានសឹងលមុំសំរុំស្រួលបួលហើយមានចង្ហាន់ឆាន់ស្រួលបួលហើយនឹងមានពេទ្យមានថ្នាំកែរោគពេទ្យឈឺនឹងប្រចាំសម្រាប់ជ្រុំជ្រែងជួយហើយនឹងមានសម្លៀកបំពាក់អាហារបិណ្ឌបាតមានសេនាសនៈមានគិលានភេសជ្ជៈអីសំរុំហើយនឹងស្រាប់តែអើងហើយហើយអើនឹងក៏មិនល្អដែរពីព្រោះលោកអ្នកបួសយើងនេះបច្ចុប្បន្ននេះយើងមើលទៅឃើញមានតម្រង4ប្រភេទណាទី1បព្វចិត្តហើយអើបព្វចិត្តហើយអើហ្នឹងមានន័យថាតាមដំណើររឿងទៅគេធ្វើអីក៏ធ្វើទៅអញធ្វើដែរណាហើយអើហើយអើទៅគេទៅរៀនក៏ធ្វើជាទៅរៀនចឹងដែរទៅតែអត់បានយកចិត្តទុកដាក់អីក្នុងការសិក្សារៀនទេហ្នឹងហើយអានឹងគេហៅបព្វចិត្តហើយអើគេទៅណាមកណាក៏ចេះតែទៅហើយអើហើយអើមកឆាន់ក៏មកគេទៅធ្វើកិច្ចជីវិតក៏ទៅគេទៅគេមិនទៅក៏អត់ទៅអានឹងចាំតែហើយអើហើយអើហ្នឹងគេហៅថាអ្នកបួសហើយអើនឹងអត់បានកំណត់កាលវិភាគជីវិតត្រូវធ្វើអីអីអត់ទាំងអស់ហ្នឹងហើយនេះគឺសូមឲ្យបានជ្រាបដល់ទៅអ្នកបួសទី2ហ្នឹងអ្នកបួសស៊ីពេអ្នកបួសស៊ីពេហ្នឹងបព្វចិត្តស៊ីពេហ្នឹងគឺថាបច្ចុប្បន្ននេះគឺរបៀបដើម្បីតែកាពះដើម្បីតែរស់ហ្នឹងក៏ពឹងលើព្រះទាំងស្រុងហ្នឹងពឹងលើព្រះហ្នឹងមិនបានប្រឹងប្រែងគោរពប្រតិបត្តិ
តាមធម៌តាមវិន័យទេគឺថាសំបីតែការប្រព្រឹត្តខុសដោយបាបធម៌ដោយអនេសនៈអីហ្នឹងក៏ចេះតែប្រព្រឹត្តទៅមិនបានគិតឲ្យបានត្រូវតាមធម៌តាមវិន័យហ្នឹងហើយអាចារ្យនាំធ្វើពិធីបែបប្រមាញ់ក៏ធ្វើទៅហើយរហូតដល់រៀនពិធីប្រមាញ់សាសនានឹងមានសពគ្រប់អីចឹងទៅណាមិនដែលវាមិនមែនជាពុទ្ធសាសនាហើយវិជាទាំងអស់ហ្នឹងវាជាដេរិឆានវិជាទៅទៀតដែលប្រពុតព្រះអង្គសំដែងថាប្រាសចាក់ក្នុងវិន័យជាដេរិឆានវិជាហ្នឹងជាវិជាទៅតឹងទៅដែលមិនអាចបបចិត្តណារៀនហើយសិក្សាហើយណាធ្វើឲ្យបបចិត្តនោះបានស្ងប់បានប្រព្រឹត្តទៅដើម្បីវិវេកនឿយណាយប្រព្រឹត្តទៅដើម្បីត្រាស់ដឹងព្រះនិព្វានហ្នឹងគឺវាអត់មានហ្នឹងគេហៅថាអ្នកបុស៊ីពេហ្នឹងដើម្បីតែកាពះដើម្បីទៅរស់ប្រព្រឹត្តនៅវិជាផ្ដេសផ្ដាសដែលវិជានោះមិនមែនជាវិជាពុទ្ធសាសនាហើយបព្វចិត្តប្រភេទទី3ហ្នឹងគេហៅបព្វចិត្តប្របៃនីប្របៃនីគឺធ្វើអីអីហ្នឹងគឺថាមិនបានយកប្រត្រៃបិដកជាគោលទេមិនបានយកព្រះអធិកថាមកផ្ទៀងផ្ទាត់ខៃនៃសេចក្តីអីឲ្យបានត្រឹមត្រូវទេគឺថាគ្រូពីដើមធ្វើយ៉ាងម៉េចលោកក៏ធ្វើអញ្ចឹងទៅហ្នឹងឧទាហរណ៍ថាពេលឆាន់ហើយអញ្ចឹងលោកលើកបាតឡើងលើលើកបាតងើយឡើងលើទៅទាំងបាតហ្នឹងមិនធ្លុះមិនធ្លាយផងក៏លោកចេះលើកឡើងលើទៅលោកអត់ដឹងថាហេតុអីបានចេះតែលើកឡើងលើហ្នឹងគ្រូលោកពីដើមហ្នឹងបាតធ្លុះមិនមែនដូចបាតសពថ្ងៃរៀងល្អអីចឹងទេណាបាតច្រេះទៅវាធ្លុះប្រើយូរយូរទៅវាធ្លាយហើយតើកាលណាធ្លុះធ្លាយហ្នឹងលោកប្រព្រឹត្តទៅជាទោសលោកត្រូវបិទវិញត្រូវបិទហើយពីដើមហ្នឹងទោសវត្ត80 90អីហ្នឹងអ្នកបួសយើងកំសត់ណាស់ទេបាតអីហ្នឹងមិនល្អទេដុតពេលដែលធ្លុះវាធ្លាយអីទៅក៏ដុតសម្រក់ទៀនអីដើម្បីបំពេញកន្លែងធ្លុះកន្លែងធ្លាយហ្នឹងដើម្បីបានយកទៅប្រើប្រាស់បិណ្ឌបាតអីតទៅទៀតដល់ពេលឧបជារបស់លោកហ្នឹងបាតធ្លុះបាតធ្លាយហ្នឹងចេះតែងើយឡើងលើឆាន់ហើយអីហើយលៀងហើយងើយឡើងលើហ្នឹងដើម្បីទៅធ្លុះតណានិងប៉ះបើតណឹងហើយលោកក៏មិនបានប្រាប់កូនសិស្សអីទេដល់ពេលលោកសុគតទៅកូនសិស្សលោកឡើងចៅប្រការហ្នឹងឲ្យតែឆាន់ហើយលើកបាតឡើងលើងើយមើលឆាន់ហើយនឹងងើយមើលបាទដល់អញ្ចឹងទៅចេះតែប្រាប់តតគ្នាឲ្យតែអង្គណាភិក្ខុឆាន់ហើយដឹងលើកបាតឡើងលើងើយមើលទាំងតែបាតហ្នឹងមិនទាំងធ្លុះធ្លាយផងក៏ងើយមើលដែរដល់ពេលសួរថាម៉េចបានដឹកគុណចេះតែងើយមើលបាតអញ្ចឹងឆាន់ហើយហ្នឹងមិនក៏បាតចេះតែលើកឡើងលើងើយមើលអញ្ចឹងທາງគ្រូអាត្មាធ្វើអញ្ចឹងគ្រូអាត្មាធ្វើអញ្ចឹងដល់ពេលស្រាវជ្រាវទៅបានដឹងថាអូគ្រូលោកនឹងកាលនោះបាទលោកធ្លុះធ្លាយលោកមើលនឹងមើលឲ្យដឹងថារុនដែលធ្លុះនឹងប៉ណ្ណាដើម្បីងាយស្រួលដល់ការប៉ះបើ
នេះជាចំណុចមួយជាជ្រុងមួយដែលចង់បញ្ជាក់ឲ្យឃើញថារឿងខ្លះវាជាប្រពៃណីជាទម្លាប់ដែលធ្លាប់ហើយយើងមិនបានសួរនាំអីចឹងអត់ដឹងថារឿងហ្នឹងវាមានហេតុយ៉ាងម៉េចបានជាមានផលអញ្ចឹងហើយយើងចេះតែធ្វើតតគ្នាមកហើយមានករណីដូចជាចៅអធិការសបអលឹកអីហ្នឹងក៏មានរឿងចឹងដែរតែពីសម័យដើមហ្នឹងលោកឈឺក្បាលលោកស្អំក្បាលលោកហ្នឹងឲ្យតិចសម័យនោះមិនមានទឹកកកអីទេលោកឆាន់អលឹកហើយក៏លោកយកសបអលឹកហ្នឹងគ្របក្បាលលោកដើម្បីឲ្យតិចលោកចៅអតការនោះដល់ពេលលោកសុគតទៅកូនសិស្សលោកឡើងមកអត់បានសួរនាំកាលគ្រូលោកមិនតន់សុគតនឹងថាហេតុអីក៏យកផ្លែអលឹកសបអលឹកនឹងគ្របក្បាលអត់សួរដល់ពេលឯងឡើងចៅអតការក្រោយនេះឲ្យតែបានផ្លែអលឹកមកឆាន់សាច់ហើយយកសបអលឹកគ្របក្បាលក្របរហូតដល់ញោមតែឆ្ងល់ទៅដឹកគុណមិនក៏យកសបកលឹកគ្រប់ក្បាលថាងគ្រូអាត្មាធ្វើអញ្ចឹងគ្រូទីរះគេណាប្របីនីទម្លាប់ហ្នឹងចេះតែធ្វើតតគ្នាមកហ្នឹងអត់បានយល់ពីមូលហេតុពីហេតុផលហ្នឹងនេះជាជ្រុងមួយទៀតដែរដើម្បីបញ្ជាក់ឃើញថាបព្វចិត្តទី3នេះគឺគេហៅថាបព្វចិត្តប្របីនីធ្វើអីអីហ្នឹងមិនបានគិតគូដល់ធម៌ដល់វិន័យទេម៉ាត់ណាក៏ប្របីនីម៉ាត់ណាក៏ទំនៀមទម្លាប់ម៉ាត់ណាក៏បុរាណម៉ាត់ណាក៏គ្រូអញធ្វើអញ្ចឹងអញ្ចឹងឲ្យមានការធ្វើតតគ្នាទាំងតែការធ្វើតតគ្នាហ្នឹងវាខុសក្នុងធម៌វិន័យហ្នឹងក៏សឹងមានដែរបើដល់បព្វចិត្តទី4ហ្នឹងគេហៅបព្វចិត្តត្រឹមត្រូវណាបព្វចិត្តឬអ្នកបួសត្រឹមត្រូវហ្នឹងគឺអ្នកបួសដែលមានការសិក្សារៀនសូត្រហើយមានការប្រតិបត្តិហ្នឹងគេហៅបព្វចិត្តត្រឹមត្រូវហើយហ្នឹងហើយមានការសិក្សាបត្រៃបេដកហើយមានការសិក្សាក្នុងត្រៃសិក្ខាមានអធិសិលសិក្ខាអធិចិត្តសិក្ខាអធិបញ្ញាសិក្ខាហ្នឹងតាមព្រះធម៌តាមព្រះវិន័យមានការសង្រួមបើភិក្ខុក៏មានសិលទាំង4មានបដិមោក្ខសង្វរៈសិលមានឥន្ទ្រិយសង្វរៈសិលមានអាជីវបរិសុទ្ធសិលមានបច្ចយសន្និសតសិលហ្នឹងហើយការប្រព្រឹត្តទៅសង្រួមក្នុងព្រះបដិមោក្ខសិក្ខាបទទាំង227មានការសង្រួមក្នុងអេនត្រីទាំង5មានចក្ខុនត្រីសោតិនត្រីខេនិនត្រីជីវហិនត្រីកាយិនត្រីមានការចិញ្ចឹមជីវិតដ៏ត្រឹមត្រូវដែលហៅថាអាជីវៈបរិសុទ្ធសិលរួមព្រមដោយវិរិយៈសេចក្តីព្យាយាមដោយស្មងអាស្រ័យការបិណ្ឌបាតដែលមិនប្រព្រឹត្តទៅក្នុងបាបធម៌អនេសនៈបច្ចយៈសន្និសតសិលសិលទី4ដែលប្រព្រឹត្តទៅក្នុងការពិចារណាចំពោះការប្រើប្រាស់នៅបច្ច័យ4គណៈសិលទាំង4នេះជាសិលរបស់ភិក្ខុហើយមានសិក្ខាបទផ្សេងផ្សេងទៀតនឹងដើម្បីប្រតិបត្តិហើយសាមណេរនឹងមានអីមានសិល10
ុនកម្ម10នាសនង្គៈ10សិក្ខាវត75ហ្នឹងហើយនឹងការសិក្សារៀនសូត្រអីទៅទៀតទៅក៏មានវិន័យផ្សេងផ្សេងទៀតតែជាគោលនោះគឺថាបើពិនិត្យសង្រួមប្រតិបត្តិក្នុងសិក្ខាបទ10ទណ្ឌកម្ម10នាសនង្គៈ10ហើយទៅក៏ជាការប្រប្រៃជាការល្អហើយក្នុងសិក្ខាវត្តទាំង75អីនោះទៀតគណនានេះខ្ញុំបកកាត់អាត្មាសូមរំលឹកនៅក្នុងបព្វជិត4ប្រភេទដែលលើកឡើងថាទី1ហ្នឹងបព្វជិតដែលលោកបួហើយហ្នឹងគេហៅថាបព្វជិតហើយអើអត់ខ្វល់ទេហ្នឹងហើយអត់ខ្វល់រៀនអត់ខ្វល់សូត្រអត់ខ្វល់គិតតាមធ្វើតាមវិន័យទេអាហ្នឹងគេហៅបព្វជិតហើយអើហើយទី2ហ្នឹងបព្វជិតស៊ីពេហ្នឹងហើយធ្វើអីអីហ្នឹងដើម្បីតែកាពះដើម្បីតែរស់ទោះបីវិជាដែលខ្លួនឯងប្រើប្រាស់ជាមួយនឹងពុទ្ធបរិស័ទហ្នឹងក៏មិនខ្វល់ដែរហ្នឹងហើយបព្វជិតទី3គឺបព្វជិតប្របីនីហើយដល់បព្វជិតទី4នោះបព្វជិតតាមធម៌តាមវិន័យតាមព្រះពុទ្ធប្រជិនស្រីហ្នឹងល្អមែនទេនេះខ្ញុំប្រកាសណាសូមរំលឹកត្រឹមតែប៉ុណ្ណេះក្នុងកិច្ចការទទួលចង្ហាន់ដែលមានឧបាសិកាឡាងនិងធម្មញាតធម្មមិត្តនៅទីក្រុងដាឡាស់រដ្ឋតិចសាសសហរដ្ឋអាមេរិកបានញាតិវិការចាត់ចែងប្រគេនគុយទាវទូកចំពោះព្រះសង្ឃក្នុងបំណងឧទ្ទិសបុណ្យនេះដល់ឧបាសិកាហ្វានធីអៀងហើយនិងបព្វការីជនមានលោកឪពុកហើយនិងញាតិមិត្តទាំងអស់បងប្អូនទាំងអស់ដែលបានទទួលមរណភាពទៅហើយនោះសូមឲ្យអ្នកទាំងអស់នោះបានមកទទួលនៅអត្ថធម្មញ្ញផលដែលកូនចៅបានធ្វើនៅក្នុងថ្ងៃនេះហើយសូមបានជាបច្ច័យនៃការរួចផុតចាកទុក្ខនៅពេលដល់ក្លីខាងមុខកំបីឃ្លៀងឃ្លាតឡើយបងសូមអនុមោទនីកណាហើយសូមផ្ដល់ការអនុញ្ញាតឲ្យកូនចៅអងណាចេះស្មូតអីសូមមកបាត់មកណាគុណហ្នឹងហើយដាក់ទៅហ្នឹងហើយជាធម្មសង្វេគក្តីជាជាគុណម្ដាយគុណឪពុកអីក្តីទៅហ្នឹងហើយបានញាតិញោមបានអីបានស្ដាប់បានឃើញអីខ្លះណាទៅណាហ្នឹងហើយតិចតួចទៅកំដរគុណចាស់លោកឆាន់ទៀតហ្នឹងហើយហើយក៏ពេលគុណចាស់ឆាន់ហើយទៅស្មូតចប់លំមហើយក៏សោធរអនុមោទនាគាថាទៅក៏ជាកិច្ចបញ្ចប់នៃកម្មវិធីតែម្ដងទៀតសូមអរធនានិមន្តទៀតសូមអនុមោទនាI'm sorry.
សូមអនុមោទនាទូចិត្តណាណិតម៉ែអង9កាសូត្រំចាញ់គោញួលហិតលហៃអាស្រ័យបុតភៀងញាជីវិតម្លឹងហើយម៉ែនៅនឹកស្រឡាញ់លំបាកមិនដាច់មិញមិនអត់បាគិតទន្ទឹងឲ្យតែកែមកចិត្តចិត្តប៉ិតណៃចង់ឃើញបុតពីស្័យពេលឆ្លងទន្លេងម៉ែជឺណាំងឈឺក្រៃឈឺក្រាស់ហុំអុកមៃស្ទើបហត់ជីវិតចាលោ
កៃវិញសៃមិនជរៀតមករងចាំសំលេងកូនតូចញើស្ល
ទៅស្លាប់ទៅវិញទុកខាងទុកពោពេញអត់ស្រាងស្រានគ្មានទុំណេអនត្តាមិនមែនខ្លួនមិនខ្ជាប់ខ្ជួនអត់ក្លំទេសូនសង្អងយើងគេទៅតទេចោលសម្បត្តិមេត្តានឹងបៃតាបុណ្យភាងរីសង្ខ្យាយខ្ចាត់នេះអឯងហើយវិបត្តិគ្រប់រូបសត្វក្នុងត្រៃភពសូមអនុមោទនាគេដែរណាហ្នឹងហើយតាមពិតធ្វើអីឲ្យលវាសលវៃឆ្លៀសលឿនទាំងការដើរក៏យើងមើលកលៈទេសៈទៅលឿនទៅយឺតការដេកដើរឈរអង្គុយហ្នឹងក្នុងហិយាបត្តិទាំង4ហ្នឹងរួមទាំងការឆាន់ចុកហ្នឹងក៏យើងគុំទម្លាប់យឺតព្រោះអ្នកខ្លះហ្នឹងយឺតអញ្ចឹងតែម្ដងទៅធ្វើអីក៏យឺតញ៉ៃក៏យឺតតម្រាំបានមួយម៉ាត់មួយម៉ាត់ឆាន់ហ្នឹងក៏យឺតទៀតនៅលើជាក់ស្ដែងដូចមិញហ្នឹងឡូវដល់លវាតចង់កន្លះម៉ោងឲ្យវាតហើយឆាន់ឡើងឆ្អែតទៀតហើយគុណម្ចាស់គ្រប់អង្គហ្នឹងអត់ទាន់ឆាន់រួចផងឥឡូវឲ្យលោកស្មូត2បត់ទៀតនៅតែមិនទាន់ហើយទៀតតែមឹងគុណម្ចាស់ឆាន់របៀបម៉េចទេណាគុណម្ចាស់នឹងឆាន់របៀបយ៉ាងម៉េចដែលរហូតដល់ប្រើពេលរាប់ម៉ោងទេអាហ្នឹងគិតថាកណាគិតថាវាទៅជាទម្លាប់មិនសូវល្អទៅវិញទេអញ្ចឹងបើត្រឹមតែរឿងឆាន់មួយចំអែតដើម្បីឆ្អែតដើម្បីរៀនហ្នឹងវាអត់មានអីត្រូវប្រើពេលយូរទេអញ្ចឹងយើងមើលភិក្ខុនៅខាងលើនេះទេ
លោកឆាន់ហើយតាំងពីយូរហ្នឹងហើយដល់ពេលយើងនៅខាងក្រោមនោះធម្មតាធម្មតាហ្នឹងហើយចង្ហាន់ហ្នឹងផ្ដល់ដល់ប្រគុណម្ចាស់នៅខាងក្រោមនោះមុនគេទៀតមុនគេហ្នឹងភិក្ខុភិក្ខុហ្នឹងសុខចិត្តឆាន់តាមធម្មតាណាមិនបានកំណត់ទៅទៅប្រគេនភិក្ខុមុនអត់ទេអនុគ្រោះដល់គុណនេនយើងនៅសាមណែយើងនៅឲ្យបានឆាន់មុនព្រោះអណិតហើយភិក្ខុនឹងខំអណិតខំឆាន់ក្រោយឆាន់ក្រោយរួចមុនទៀតហើយលោកឪនឹងខំទេសនាពយាទាំងម៉េចឲ្យឆាន់ឲ្យបានច្រើនទេសទៅកាន់តែយូរទៅអ្នកឆាន់នឹងក៏ចេះតែឆាន់ទៅអញ្ចឹងវាខូចពេលខូចវេលាណាកណានឹងចង់ប្រគេនរបៀបឆាន់ហ្នឹងគេឆាន់យ៉ាងម៉េចឲ្យបានសមរម្យតែមិនលឿនពេកមិនយឺតពេកតាមល្មមណាក្នុងភោជនេមតញ្ញុតាហ្នឹងអញ្ចឹងសូមពិតប្រគេនអញ្ចឹងហើយមេកត់អីហ្នឹងក៏ណែនាំបន្តទៀតទៅណាហ្នឹងហើយគុទាវហ្នឹងអាសូរតែច្រើនទៅមិនថាទេមួយចានតិចប៉ណ្ណេះឃើញឆាន់ដូចជាសបាយចិត្តក៏មិនដឹងអីមិនដឹងឆាន់ទៅង្អែលផងឆាន់ផងក៏មិនដឹងអានេះចង់សុំពិតប្រគេនអញ្ចឹងណាធ្វើម៉េចឲ្យលវះលវៃណាទេហើយបើនៅលោកយើងមិនលវះហើយទៅជាកុហកវិញឬក៏ទម្លាប់នឹងដល់ពេលធំឡើងកើតជាប្រធេរៈហ្នឹងគេហៅប្រធេរៈ slow ណាអង់គ្លេសគេថា slow គេណាវាទៅជាប្រធេរៈយឺតយូរប្រធេរៈដែលហៅមិញមាំងអាហ្នឹងប្រធេរៈមិញមាំងប្រធេរៈ slow អាហ្នឹងវាទៅជាអញ្ចឹងវិញអាហ្នឹងដោយសារអីអា slow អាមិញមាំងអាមើកហ្នឹងមកពីកាលនៅជាណេននៅជាសាមណែនហ្នឹងគឺអត់លវិសលវៃអត់លវិសលវៃចឹងគឺថាសូមពិតប្រគេនថាយើងវឹកហាត់ទម្លាប់លវិសលវៃពីឥឡូវនេះទៅដល់គុណម្ចាស់ខ្លាយទៅជាប្រធេរៈគេខ្លាយទៅជាចៅអតកាគេខ្លាយទៅជាឋានៈដឹកនាំគឺវៀងវៃឆ្លៀសវៃហើយលឿនលហាស់តាំងពេលតិនវេលាបត់បែនសម្របខ្លួនតាមកលៈទេសៈហ្នឹងគឺថាមនុស្សគឺមានរបៀបចឹងតែម្ដងទៀតតែបើអត់មើលគេអត់ឆ្លៀសអត់វៀងវៃអត់លឿនពីឥឡូវនេះទៅដល់ពេលទោះជាកាត់ជាចៅតកាគេក៏គេហៅចៅតកា slow ដែរចៅតកា slow ចៅតកាមិញមាំងចៅតកាចៅតកាក្នុងមុងចៅតកាដែលប្របាក់នឹងថ្លែងនិយាយណាគណៈសូមពិតប្រគេនអញ្ចឹងសូមអរិទ្ធនីស្វាធានៅព្រះធម៌គ្រប់អង្គហើយឧទ្ទិសកុសលដល់ញោមដែលបានទទួលមរណភាពកន្លងទៅហើយបានកូនចៅធ្វើបុណ្យជូននៅក្នុងថ្ងៃនេះមានញោមបាសិកាហ្វាមធីអ៊ីឯងឆេតាំងបន្ធេតាំងតមហាំងខំបមេវេសមេឆន្តោសោមអិនជ
ាទីកំចិនដែលអ្នកប្រាថ្នាហើយតាំងចិនហើយចូលឲ្យសម្រេចដល់អ្នកឲ្យបានឆាប់រស់រន់តន់ចិនសំពេបរិនទៅសង្កម្បំដល់អ្នកចន្ទោបណ្ណរសោយថាដូចព្រះច័ន្ទក្នុងថ្ងៃ15កើតមេនិចោតរសោយថាកៅមេនិមានរស្មីដល់រុងរឿងជាកៅវិសេសអាចញ៉ាំងសេចក្តីប្រាថ្នាទាំងពួងអោយសម្រេចបានទេអត្តលទ្ធិសុខេតាវិរលហាពុន្ធសាសុខេតាហោថាសហសាពេហេញាតិភិនាទាំងឡាយទាំងបរៈទាំងស្ត្រីនោះចូលបាននៅប្រយោជន៍បាននៅសេចក្តីសង់ចូលចម្រើនក្នុងប្រពន្ធធាសាសនារកឲ្យបាននៅសេចក្តីសង់ព្រមទាំងញាតិទាំងឡាយគ្រប់គ្នាណាសូមនិមន្តទៅណាសូមបងគ្រូមេកត់ជួយចាត់ចែងមកយ៉ាងម៉េចទៅអញ្ចឹងវិញទៅនឹងឲ្យរក្សាសណ្ដាប់ធ្នាប់រក្សារបៀបរៀបរយទៅនសូមគោរពតាមច្បាប់របស់វត្តគោរពតាមព្រះធម៌ព្រះវិន័យដើម្បីជាទីជ្រះថ្លានៃពុទ្ធបរិស័ទផងដើម្បីជាសេចក្តីសុខរបស់យើងនឹងផងទៅនឹងសូមបាននិមន្តតាមដែលធ្លាប់និមន្តមកយ៉ាងម៉េចក៏និមន្តត្រឡប់ទៅវិញអញ្ចឹងណាទេណាហ្នឹងហើយសូមរក្សាភាពល្អប្រសើរនឹងតទៅថ្ងៃនេះដោយសារសំឡេងភ្លេងការនៅជុំទឹះហ្នឹងហើយបានឮមកដល់វត្តហ្នឹងហើយចាត់ទុកថាជាសំឡេងដែលដាស់តឿនយើងជាអ្នកបួសហ្នឹងកុំឲ្យរំជើបរំជួលកុំឲ្យគិតថាសំឡេងហ្នឹងវាជាសញ្ញាប្រាប់ថាក្រោយពីរៀបការទៅវាមានសេចក្តីសុខណាស់ស្រួលណាស់អីហ្នឹងកុំសង្ឃឹមហ្នឹងព្រះពុទ្ធសំដែងថាចំណង3ទេចំណង3ប្រការទី1គឺចំណងប្រពន្ធនឹងឯងថាភរិយាហត្ថេកណាភរិយាហត្ថេនឹងចំណងប្រពន្ធកាលនៅតែឯងសេរីភាពណាស់ទៅណាមកណាមិនចាំបាច់ជូនដំណឹងមិនចាំបាច់ពិតជម្រាបជូនរាយការណ៍អីទេប៉ិនតែចាំមើលតើមានណាប្រជុំអើណែភរមមែនណាតើសើតអីសួរសួរតើសើតក៏ដឹងទៅណាមកណាគឺចាំបាច់ទៅរាយការតើអត់រាយការរឿងឡើយហើយនឹងចំណងទី1គឺចំណងដៃគេថាភរិយាហត្ថេហ្នឹងពេលមានប្រពន្ធគឺដូចចងដៃជាប់ណាតគុណសួរតគុណហ្នឹងណាហ្នឹងចំណងដៃទី2ធនៈបាទេចំណងជើងតើមានប្រពន្ធនេះត្រូវតែរលុយឲ្យប្រពន្ធណាឥឡូវប្រពន្ធសប្ដងម៉ាក់កាយផងប្រពន្ធខ្លះលេងតុងទីនផងលេងឆ្នោតផងអូប្តីរោមបានហ្នឹងរឿងហើយថ្ងៃណាមានទៅរឿងញញឹមទៅថ្ងៃណាអត់ទៅរឿងដឹងតែរឿងតែហ្មង
អាហ្នឹងធនៈបតេហ្នឹងចំណងជើងហ្នឹងចងជើងជាប់ទៅណារួចទេតែថឹងចង់មកថ្វាយអង្គមប្រគុណវិចានៅវត្តខ្ចាស់ហ្នឹងចង់ប្រគេនចង្ហាន់ប្រគេនអីនោះអូកុំសង្ឃឹមកាន់នៅលោកគិតអីក៏បានដែរចង់ធ្វើអីធ្វើអីប្រគេនប្រសង់ចង់និមន្តទៅណាមកណាហើយចំណងកកបន្ទាប់ពីរោលុយចិញ្ចឹមប្រពន្ធហើយស្រាប់តែមកចង់កកមួយទៀតហៅថាបតតគីវេគណាបតតគីវេហ្នឹងគឺកូនហ្នឹងចង់កកហ្មងទៀតអាហ្នឹងធ្ងន់មកដល់កាលនៅតែឯងវារៀងនៅក្រាន់ហើយដល់ពេលមានប្រពន្ធក៏នៅរៀងក្រាន់ដល់អត់មានកូនដល់មានកូនពឹបអាហ្នឹងចប់បដហើយ